សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះเพจស្រែមព្រះវិហារយើងខ្ញុំសូមធ្វើការបង្ហាញជូននៅចម្លាក់ដ៏ល្អឯកមួយទៀតនោះគឺព្រះថោងនាងនាគនេះជាប្រភេទចម្លាក់ដ៏កម្រហើយក៏ជារចនាបថខ្មែរជាចម្លាក់ប្រណិតដែលឆ្លាក់ចេញពីឈើធ្នង់ឈើធម្មជាតិឈើចាស់យូរឆ្នាំជាចម្លាក់ដែលឆ្លាក់ផុសពីសាច់ឈើមានក្បាច់លម្អិតជាច្រើនដែលជាងគាត់ត្រូវចិត្តចង់យ៉ាងយកចិត្តទុកដាក់ជាទីបំផុតចម្លាក់នេះគឺជាការកែច្នៃឆ្លាក់ដោយដៃផ្ទាល់ដែលត្រូវចំណាយពេលយូរក្នុងការឆ្លាក់សម្រាប់ព័ត៌មានលម្អិតសូមឆាតចូលเพจឬទំនាក់ទំនងតាមលេខទូរស័ព្ទ012 48 99 49គាំទ្រស្នាដៃកូនខ្មែរជាមួយเพจស្រែមព្រះវិហារសូមបងប្អូនជួយ share ម្នាក់មួយឬចែករំលែកបន្តឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរនិងបរទេសបានស្គាល់នៅវប្បធម៌ដ៏សម្បូរបែបរបស់ខ្មែរយើងសូមអរគុណ